ផ្សាររដ្ឋទាំង25បើកដំណើរការលក់ដូរឲ្យកាន់តែទូលំទូលាយជាងមុនបងប្អូនជាទីគោរពរាប់អានយើងងាកមកមើលផ្សាររដ្ឋនៅក្នុងរាជធានីភ្នំពេញបើទាំង25នឹងចាប់ផ្ដើមបើកឡើងវិញហើយករណីបើកឡើងវិញនេះនឹងបើកឲ្យកាន់តែទូលំទូលាយដើម្បីលក់ដូរនិងប្រកបរបរអាជីវកម្មរបស់បងប្អូនប្រជាពលរដ្ឋជាពិសេសអាជីវករដែលរស់នៅតំបន់ផ្សារសំខាន់សំខាន់ទាំងនេះបងប្អូនជាទីគោរពរាប់អានទោះបីជាមានករណីបើកលក់ឡើងវិញក៏ដោយយ៉ាងណាក៏ដោយក៏សូមបងប្អូនមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ពាក់ម៉ាស់រក្សាគម្លាតជាចម្បងការពារកុំឲ្យមានករណីកើតឡើងវិញនៃជំងឺ COVID-19 ដែលធ្ងន់ធ្ងរដែលអាចឲ្យបង្កមានករណីលំបាកក៏ដូចជាមានករណីបាក់បិទផ្សារនិងបិទកន្លែងសំខាន់សំខាន់មួយចំនួនទៀតនោះករណីដែលបងប្អូនត្រូវតែចូលរួមការពារសហការឲ្យបានមើងម៉ាត់បាទឬជារឿងសំខាន់បំផុតដើម្បីបើការពារប្រទេសជាតិយើងក៏ដូចជាសង្គមជាតិយើងហើយក៏ជាការការពារសម្រាប់ការប្រកបរបរអាជីវកម្មរបស់ពុកម៉ែបងប្អូនផងដែរបើសិនជាបងប្អូនអនុវត្តឲ្យបានខ្ជាប់ខ្ជួននោះអាជីវកម្មរបស់បងប្អូននឹងមិនមានការអាក់ខានទេបងប្អូនអាចរកស៊ីទទួលទានបានធម្មតាតែបើសិនជាបងប្អូនមិនបានគោរពឲ្យបានខ្ជាប់ខ្ជួនអនុវត្តមានការថ្លោះថ្លោយមានអ្នកអនុវត្តផងមានអ្នកអត់អនុវត្តផងនៅពេលដែលផ្ទុះកូវីដឡើងអ្នកណាជាអ្នកខាតបង់គឺបងប្អូនអាជីវករនិងពលរដ្ឋទាំងអស់គ្នាជាអ្នកខាតបង់ផ្ទុះកន្លែងណាគឺត្រូវបត់កន្លែងហ្នឹងអញ្ចឹងឯងបងប្អូនត្រូវខាតបង់កន្លែងហ្នឹងបន្ថែមទៀតរាជធានីភ្នំពេញអាជ្ញាធររាជធានីភ្នំពេញបាក់ក្រុងនិងពង្រឹងនៅវិសាលភាពនៃការលក់ដូរនៅក្នុងទីផ្សាររដ្ឋទាំង25ឲ្យទូលំទូលាយជាងមុនក្រោយពីផ្សាររដ្ឋនានានៅទូទាំងរាជធានីភ្នំពេញมันមានការឆ្លងរីករាលដាលនៃជំងឺ COVID បន្ថែមទៀតនៅមួយរយៈចុងក្រោយនេះគណៈដែលបើកដំណើរការប្រមាណជា2សប្តាហ៍កន្លងទៅនេះហើយបើទោះបីជានៅតាមបណ្ដារោងចក្រសាគរមួយចំនួននៅតែបន្តកើនឡើងខ្ពស់ហើយឆ្លងបន្តបន្តក៏ដោយនៅក្នុងកិច្ចប្រជុំតាមរយៈ Video Conference នៅក្នុងនោះផងដែរសាលារាជភ្នំពេញកាលពីល្ងាចថ្ងៃទី8ខែមិថុនាឆ្នាំ2021ម្សិលមិញនេះលោកឃុងស្រេងសម្រេចនិងលោកបានមានប្រសាសន៍លើកឡើងថាផ្សារទាំង25គឺត្រូវបានអាជ្ញាធររាជភ្នំពេញសម្រេចឲ្យបើកដំណើរការលក់ដូរឡើងវិញប្រមាណជា2សប្តាហ៍កន្លងទៅហើយដោយមានការលក់ដូរបើកគ្រឿងឧបភោគបរិភោគត្រីសាច់ជាដើមហើយប៉ុន្តែមកទល់នឹងពេលនេះក្រោយពីបើកដំណើរការឡើងវិញនោះឃើញថានៅក្នុងទីផ្សាររដ្ឋទាំង25มันមានករណីឆ្លងរីករាលដាលនៃជំងឺ COVID-19 នោះទេដូច្នេះរដ្ឋបាលរាជធានីភ្នំពេញនឹងពង្រឹងវិសាលភាពក្នុងការបើកផ្សារទាំង25នេះឲ្យទូលំទូលាយជាងមុនប៉ុន្តែបើទោះបីជាយ៉ាងណាក្តីលោកបានបញ្ជាក់ថាមុននឹងឈានបើកវល់ទៅរកសភាពធម្មតាបានទូលំទូលាយជាងមុននោះរដ្ឋបាលរាជធានីភ្នំពេញនឹងធ្វើការកោះប្រជុំជាមួយនឹងបើកគណៈកម្មាធិការផ្សារទាំង25ជាមុនសិនដើម្បីពិនិត្យលទ្ធភាពថាតើយើងគួរពង្រឹងវិសាលភាពបផ្សារឲ្យបានក្នុងកម្រិតណាក្រោយពីមានការកោះប្រជុំពិភាក្សាគ្នារដ្ឋបាលរាជធានីភ្នំពេញនឹងធ្វើសេចក្តីជូនដំណឹងថ្មីមួយទៀតដើម្បីជម្រាបជូនដល់សាធារណជនក៏ដូចជាគណៈកម្មាធិការផ្សារទាំង25និងសាធារណជនឲ្យជ្រាបជាព័ត៌មានដោយសារតែប្រជាពលរដ្ឋភាគច្រើនបំផុតហើយដែលចេះការពារខ្លួនតាមការណែនាំរបស់ក្រសួងសុខាភិបាលនិងអនុវត្ត3កុំ3ការពារល្អមានន័យថាពួកគាត់ចេះរស់នៅក្នុងបរិបទថ្មីសម័យ COVID តែម្ដងដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like